ដើម្បីទទួលបានព័ត៌មានភ្លាមភ្លាមលោកអ្នកគ្រាន់តែជួយចុច Like ហើយចុច Subscribe បន្តមកចុចលើរូបកណ្ដឹងហើយចុចលើពាក្យថា All ហើយបាទជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងពួកស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេតិការដូចតទៅលោកហ៊ុនសែនពិចារណាដាក់ប្រទេសក្នុងភាពអាសន្នខណៈអ្នកឆ្លង COVID-19 កើនឡើងដល់ជិត100នាក់នៅកម្ពុជាបុរដ្ឋនៅក្រុងប៉ៃប៉ែតបារម្ភពីវត្តមានជនជាតិចិនខណៈជំងឺ COVID-19 កំពុងតែរាតត្បាតសកម្មជនបរិស្ថាននិងសហគមន៍ថាមានការកាប់ឈើធំធំក្នុងព្រៃឡង់លក់ឲ្យក្រុមហ៊ុនអំឡុងពេលផ្ទុះជំងឺ COVID-19 គណៈបកភ្លើងទៀននិងបដិងឡើងតឡាការកំពូលដោយសារសាលាឧទ្ធរសម្រាប់មិនបើកអគារទីស្នាក់ការបករួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជួនច័ន្ទបុត្រស៊ូមជូនព័ត៌មានទាំងនេះពិស្ដាបាទលោកនាងជាទីមេត្រីប្រមុខរដ្ឋាភិបាលគឺលោកហ៊ុនសែនពិចារណាដាក់ប្រទេសក្នុងភាពអាសន្នក្នុងខណៈអ្នកឆ្លងជំងឺ COVID-19 បន្តកើនឡើងជិត100នាក់នេះបើតាមស្ថិតិជាផ្លូវការមន្ត្រីសង្គមស៊ីវិលគាំទ្រចំពោះវិធានការមួយចំនួនរបស់រដ្ឋាភិបាលក៏ប៉ុន្តែស្នើសុំកុំឲ្យអាជ្ញាធរឆ្លៀតឱកាសនេះគៀបសង្កត់និងបង្ក្រាបសិទ្ធិសេរីភាពបញ្ចេញមតិរបស់ប្រជាពលរដ្ឋដែលព្រួយបារម្ភពាក់ព័ន្ធនឹងជំងឺ COVID-19 បាទពីរដ្ឋធានី Washington អ្នកស្រីខែសនងមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃពុធទី25ខែមិនិលនេះថ្លែងថាលោកកំពុងពិចារណាទូលថ្វាយព្រះមហាក្សត្រដើម្បីដាក់ប្រទេសឲ្យស្ថិតនៅក្នុងភាពអាសន្នដើម្បីប្រើវិធានការតឹងរ៉ឹងទប់ស្កាត់ការឆ្លងរីករាលដាលជំងឺ COVID-19 លោកបញ្ជាក់ថានៅពេលដែលប្រទេសជាតិត្រូវដាក់ក្នុងភាពអាសន្ននោះគឺសិទ្ធិស៊ីវិលមួយចំនួនត្រូវបាត់ដូចជាការជួបជុំនិងការតវ៉ាផ្សេងៗដូច្នេះលោកហាមកុំឲ្យក្រុមអ្នកវិភាគនិងក្រុមសិទ្ធិមនុស្សចាត់ទុកវិធានការរបស់រដ្ឋាភិបាលថាជាការរឹតបន្តឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋឡើយការលើកឡើងបែបនេះធ្វើឡើងនៅក្នុងឱកាសជួបសំណេះសំណាលជាមួយគ្រូពេទ្យស្ម័គ្រចិត្តជាង400នាក់ដែលចូលរួមប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 នៅថ្ងៃទី25ខែមិនិនានៅឯវិមានសន្តិភាពខ្ញុំកំពុងឲ្យពិនិត្យនៅលទ្ធភាពប្រើប្រាស់មាត្រាទី22នៃរដ្ឋធម្មនុញ្ញដើម្បីស្នើសុំព្រះមហាក្សត្រដាក់ប្រទេសក្នុងគ្រាមានអាសន្នខ្ញុំមិនចង់ប្រើទេក៏ប៉ុន្តែបើការអំពាវនាវរបស់ខ្ញុំគ្រាប្រសិទ្ធភាពមាត្រាទី22ដែលចែងថាក្នុងប្រទេសដែលមានមហន្តរាយដូចថាការជួបនឹងគ្រោះអាសន្នព្រះមហាក្សត្រទ្រង់ដាក់ប្រទេសក្នុងគ្រាមានអាសន្នដោយមានការឯកភាពពីនាយករដ្ឋមន្ត្រីពីប្រធានរដ្ឋសភានិងប្រធានព្រឹទ្ធសភាដូច្នេះខ្ញុំក៏អាចស្នើសុំព្រះមហាក្សត្រសុំការឯកភាពពីប្រធានរដ្ឋសភាពីប្រធានបញ្ជាការនឹងស្នើសុំព្រះមហាក្សត្រចេញពរិច្ឆិកដាក់ប្រទេសក្នុងគ្រាមានអាសន្នក្នុងពិធីសំណេះសំណាលរយៈពេល3ម៉ោងនោះគេសង្កេតឃើញថាលោកហ៊ុនសែនបានអង្គុយថ្លែងសន្ទរកថាមានគម្លាតឆ្ងាយពីកូនប្រុសរបស់លោកគឺលោកហ៊ុនម៉ាណែតហើយលោកហ៊ុនម៉ាណែតក៏អង្គុយមានគម្លាតឆ្ងាយពីភរិយារបស់លោកដែររីឯមន្ត្រីដែលអង្គុយនៅខាងក្រោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏អង្គុយមានគម្លាតឆ្ងាយពីគ្នាដែរលើកលែងតែក្រុមគ្រូពេទ្យស្ម័គ្រចិត្តដែលពួកគេអង្គុយជាប់គ្នាដោយបង្កក្រមាតាមការណែនាំរបស់លោកហ៊ុនសែនដោយមិនបានពាក់ម៉ាស់ការពារតាមបែបវេជ្ជសាស្ត្រនោះទេលោកហ៊ុនសែនស្នើទៅកាន់អាណាព្យាបាលរបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តទាំងនោះថាកុំបារម្ភពីសុវត្ថិភាពព្រោះថាបើគ្មានសម្ភារៈបរិក្ខារពេទ្យគ្រប់គ្រាន់សម្រាប់ស្លៀកពាក់ធ្វើសកម្មភាពទេគឺមិនអនុញ្ញាតឲ្យធ្វើសកម្មភាពនោះឡើយជាមួយគ្នានេះលោកហ៊ុនសែនបញ្ជាក់ថាសប្បុរសជននានាបានឧបត្ថម្ភថវិកាដល់គណៈកម្មការប្រយុទ្ធនឹងជំងឺ COVID-19 កាន់ដល់$79,000,000ហើយសម្រាប់ប្រើប្រាស់ក្នុងសកម្មភាពប្រយុទ្ធនឹងជំងឺឆ្លងមួយនេះលោកនាយករដ្ឋមន្ត្រីបានដឹងថាមកទល់នឹងពេលនេះរដ្ឋាភិបាលក៏បានត្រៀមបន្ទប់ជាង3000បន្ទប់រួចហើយសម្រាប់ព្យាបាលនិងថែទាំអ្នកជំងឺ COVID ទូទាំងប្រទេសហើយលោកណែនាំឲ្យក្រសួងសុខាភិបាលត្រូវបំពាក់ឧបករណ៍និងបរិក្ខារបម្រើការព្យាបាលឲ្យបានត្រឹមត្រូវនិងគ្រប់គ្រាន់ប្រធានគណៈកម្មការជាតិប្រយុទ្ធប្រឆាំងជំងឺ COVID-19 រូបនេះក៏អះអាងដែរថាកម្ពុជានឹងទទួលខុសត្រូវព្យាបាលអ្នកជំងឺជនជាតិបរទេសដោយមិនតម្រូវឲ្យបង់ថវិកានោះទេជនជាតិបរទេសដែលឈឺនៅក្នុងទឹកដីកម្ពុជាត្រូវទទួលបានការព្យាបាលពីសំណាក់គ្រូពេទ្យកម្ពុជាដោយមិនបង់ថ្លៃនេះជាគោលនយោបាយរបស់យើងយើងព្យាបាលព្រោះនេះជាកាតព្វកិច្ចរបស់យើងក្នុងឋានៈជាម្ចាស់ផ្ទះឯណាគាត់ខានទៅស្រុកគាត់ផងឯណាផ្ញើយកលុយមកហើយបើអត់មានលុយឲ្យគាត់គាត់ទៅអីទៅមើលថែតមគាត់ហើយពួកហ្នឹងមិនមែនទទួលទានដូចយើងអានេះទៅមាននំប៉័ងសាច់ការីទៅមានអាដែកប្រូម៉ាស់មានបាល់ទៅចាំពួកហ្នឹងឲ្យស្រួលទៅលេងឲ្យស៊ីប្រហុកហ្នឹងគាត់ទៅហើយក្នុងឱកាសនោះដែរលោកនាយករដ្ឋមន្ត្រីក៏បានហាមនិស្សិតដែលកំពុងសិក្សានៅក្រៅប្រទេសមិនឲ្យវិលចូលកម្ពុជាក្នុងគ្រានេះឡើយចំពោះបញ្ហាពលករខ្មែរដែលបានវិលចូលប្រទេសកម្ពុជាវិញរួចហើយនោះគឺលោកហ៊ុនសែនបញ្ជាឲ្យអាជ្ញាធរស្វែងរកពលករទាំងនោះនិងណែនាំឲ្យពួកគេនៅដាច់ដោយឡែករយៈពេល14ថ្ងៃដើម្បីតាមដានសុខភាពទន្ទឹមនឹងគ្នានេះលោកហ៊ុនសែនក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកម្ពុជាកុំឲ្យចេញពីផ្ទះបើគ្មានការចាំបាច់នឹងកំឲ្យប្រើអបិយជំនឿបណ្ដឹងជំងឺ COVID ប៉ុន្តែលោកអះអាងថារដ្ឋាភិបាលគ្មានផែនការបិទផ្សារអាហារដ្ឋានហាងកាហ្វេនិងគ្មានផែនការបិទរោងចក្រនោះឡើយ
ដោយឡែកអាជីវករឬម្ចាស់អសតស្ថានណាដែលនៅតែបន្តលក់ម៉ាស់ការពារថ្លៃគឺលោកប្រមានថានឹងបញ្ជាអាជ្ញាធរទៅរឹបអូសម៉ាស់ទាំងអស់នោះហើយបិទមិនឲ្យបន្តអាជីវកម្មអស់មួយជីវិតប្រធានមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងគឹមអេងសម្ដែងការគាំទ្រចំពោះវិធានការមួយចំនួនរបស់រដ្ឋាភិបាលដូចជាការត្រៀមកន្លែងព្យាបាលអ្នកជំងឺការព្យាបាលអ្នកជំងឺបរទេសដោយមិនយកលុយជាដើមលោកបន្តថាចំពោះការពិចារណាដាក់ប្រទេសក្នុងភាពអាសន្នប្រសិនបើពិបាកគ្រប់គ្រងស្ថានភាពនោះគឺជារឿងសំខាន់ដែរព្រោះប្រទេសផ្សេងៗក៏ប្រកាសភាពអាសន្នរួចហើយដែរប៉ុន្តែលោកស្នើសុំកុំឲ្យរដ្ឋាភិបាលឆ្លៀតឱកាសនេះរឹតត្បិតឬបង្ក្រាបលើការបញ្ចេញមតិរបស់ប្រជាពលរដ្ឋប៉ុន្តែធ្វើយ៉ាងណាយើងរក្សានៅសេរីភាពនៅក្នុងការបញ្ចេញមតិយោបល់ណាបាទអាហ្នឹងមានថាត្រូវការប្រកាសភាពអាសន្នហ្នឹងគឺធ្វើឲ្យប្រជាពលរដ្ឋបាត់បង់នៅការបញ្ចេញមតិយោបល់ជាពិសេសគឺតាមរយៈប្រព័ន្ធផ្សព្វផ្សាយតាមរយៈប្រព័ន្ធ social media បណ្ដាញសង្គមឯជាដើមបាទប៉ុន្តែខ្ញុំឯកភាពថាមិនឲ្យមានការជួបជុំហ្នឹងវាជាការរឿងត្រឹមត្រូវបាទព្រោះអីបើសិនជាមានការជួបជុំមនុស្សច្រើនហ្នឹងគឺអាចនឹងមានបញ្ហាធំបាទយើងឃើញចាប់ពីសោតនៅបណ្ដាប្រទេសអឺរ៉ុបមួយចំនួនហើយតែម្យ៉ាងវិញទៀតយ៉ាងណាក៏មិនឲ្យយកបញ្ហាហ្នឹងទៅគៀបសង្កត់ឬក៏អាជ្ញាធរឆ្លៀតយកឱកាសហ្នឹងគៀបសង្កត់ទៅលើអ្នកដែលមានមតិផ្ទុយកន្លងមកអញ្ចឹងណាបាទលោកយងគឹមអេងកាត់សម្គាល់ដែរថាបន្ទាប់ពីអនុសាសន៍របស់រដ្ឋាភិបាលគឺអាជ្ញាធរខេត្តនៅតាមមូលដ្ឋានខ្លះបានចូលរួមអនុវត្តម៉ត់ចត់ដោយជិការស្វែងរកពលករមកពីក្រៅប្រទេសការផ្សព្វផ្សាយអប់រំឲ្យពលរដ្ឋប្រុងប្រយ័ត្ននិងវិធីអនាម័យប៉ុន្តែលោកសង្កេតឃើញថាអាជ្ញាធរនៅតំបន់ខ្លះគឺមិនសូវធ្វើសកម្មភាពនោះឡើយហើយនៅតែមានការជួបជុំនិងមានពិធីអាពាហ៍ពិពាហ៍ជាដើមគិតមកត្រឹមថ្ងៃទី25ខែមីនាក្រសួងសុខាភិបាលរកឃើញអ្នកជំងឺកូវីដ -19 ចំនួន2ករណីបន្ថែមទៀតកើតលើជនជាតិបារាំងនៅខេត្តប្រសេនុដែលធ្វើឲ្យកម្ពុជាកើនដល់93អ្នកដោយក្នុងនោះមាន6អ្នកបានជាសះស្បើយឡើងវិញចា៎នេះខ្ញុំខែសុណងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាជាទីមេត្រីក្រមការងាររបស់អាស៊ីសេរីបានផ្លាស់ប្តូររបៀបធ្វើការថ្មីគឺពីការធ្វើការនៅការិយាល័យធំជួបជុំគ្នាច្រើនមកបំបែកគ្នាធ្វើការតាមផ្ទះរៀងៗខ្លួនវិញហើយក្រមការងាររបស់យើងធ្វើការងារបែបនេះបានជាងមួយសប្តាហ៍ហើយហើយខ្ញុំបាទក៏មានសេចក្តីរីករាយសូមជម្រាបជូនលោកនាងកញ្ញាថាក្រមការងាររបស់យើងក៏ចាប់ផ្ដើមរឹងដៃរឹងជើងជាបណ្ដើបណ្ដើដែរហើយដែលហេតុនេះខ្ញុំបាទក៏មានសេចក្តីរីករាយមានដំណឹងជម្រាបជូនលោកអ្នកនាងថាចាប់យើងនឹងចាប់ផ្ដើមកម្មវិធីទូរទស្សន៍របស់យើងឡើងវិញដែរគឺយើងនឹងផ្សាយរៀងរាល់រាត្រីថ្ងៃច័ន្ទនិងថ្ងៃសុក្រជាធម្មតាឡើងវិញនេះមានន័យថាបន្ទាប់ពីកម្មវិធីវិទ្យុភ្លាមយើងក៏នឹងចាប់ផ្ដើមបន្តកម្មវិធីទូរទស្សន៍តែម្ដងសម្រាប់រាត្រីនេះកម្មវិធីទូរទស្សន៍របស់យើងនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយលោកកឹមសុខដែលដើម្បីនិយាយអំពីស្ថានភាពនៅប្រទេសកម្ពុជាជាពិសេសតាក់ទងទៅនឹងការត្រៀមដាក់ប្រទេសកម្ពុជាទៅក្នុងភាពអាសន្នរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍នេះនៅក្នុងកម្មទីទូរទស្សន៍អាស៊ីសេរីនៅក្រោយការផ្សាយវិទ្យុនេះភ្លាមបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីប្រជាពលរដ្ឋមួយចំនួននៅខេត្តបន្ទាយមានជ័យរិះគន់រដ្ឋាភិបាលថាបានបណ្ដោយឲ្យជនជាតិចិនចូលមករស់នៅក្រុងប៉ោយប៉ែតអំឡុងពេលរាតត្បាតជំងឺកូវីដ -19 ពួកគាត់ព្រួយបារម្ភខ្លាចជនបរទេសទាំងនេះគឺជាពិសេសគឺជនជាតិចិនទាំងនេះនាំមេរោគរាកផ្លូវដង្ហើមថ្មីកូវីដ -19 នេះមកចម្លងដល់ពលរដ្ឋក្នុងស្រុកបាទអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonប្រជាពលរដ្ឋម្នាក់រស់នៅក្រុងប៉ោយប៉ែតលោកព្រីងសុផានីប្រាប់អាស៊ីសេរីនៅថ្ងៃទី25ខែមីនាថាចាប់តាំងពីដើមខែមីនាមកមានជនជាតិចិនជាច្រើនរយនាក់បានចូលមកស្នាក់នៅក្នុងក្រុងប៉ោយប៉ែតជាបន្តបន្ទាប់ដោយពុំដឹងមូលហេតុអ្វីឡើយពលរដ្ឋរូបនេះបន្ថែមថាជនបរទេសទាំងនេះមួយចំនួនជួលបន្ទប់ស្នាក់នៅតាមកាស៊ីណូនិងខ្លះទៀតស្នាក់នៅក្នុងបន្ទប់ជួលនៅជាប់ព្រំដែនកម្ពុជាថៃលោកបន្តថាជនជាតិចិនទាំងនេះនាំគ្នាដើរទាំងវងដោយអ្នកខ្លះមានពាក់ម៉ាស់និងខ្លះទៀតមិនពាក់ម៉ាស់ដើម្បីការពារជំងឺកូវីដ -19 នោះទេមកយកចុងក្រោយនេះមកច្រើនទេមកម្ដងក្រុម4ឡាន 2-3 ឡានអញ្ចឹងណាគេមិនមកស្ទឹកដូចមុននឹងដូចជាហាយកថាទេគាត់ថាមកអញ្ចឹងថាចំនួនក្រុមនឹងវាច្រើនដូចទទួលដំណឹងសារព័ត៌មានមួយចំនួនក្នុងស្រុកខ្មែរនេះយើងមើលតាម Facebook ទៅខាងប្រវត្តិនោះក៏មិនមកច្រើនដែរចូលទៅច្រើនដែរខាងប្រវត្តិជាដែនវៀតណាមខ្មែរអញ្ចឹងណាតាមការលេចលឺដូចជាចេញពីភូមិមីនៅហ្វីលីពីនមកស្រដៀងគ្នានេះដែរពលរដ្ឋនៅក្រុងប៉ោយប៉ែតម្នាក់ទៀតឲ្យដឹងថាជនបរទេសទាំងនេះទំនងមកពីក្រៅប្រទេសដោយចូលមកកម្ពុជាតាមអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនិងសៀមរាបរួចធ្វើដំណើរតាមរថយន្តទេសចរមកក្រុងប៉ោយប៉ែត
ពលរដ្ឋរូបនេះបារម្ភខ្លាចជនជាតិចិនទាំងនេះនាំជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មី COVID-19 មកជាមួយហើយចម្លងដល់ប្រជាពលរដ្ឋខ្មែរពីព្រោះអាញាធរពុំបានដាក់ពួកគេដាច់ដឡៃរយៈពេល14ថ្ងៃនោះឡើយយើងព្រួយបារម្ភក៏យើងអត់ដឹងពីប្រភពតែគាត់មកពីណាគាត់មកពីតំបន់ដែលមានមេរោគកូវីដ-19ហ្នឹងឬក៏គាត់មកពីណាអញ្ចឹងជាក់ស្ដែងយើងឃើញហើយប្រជារដ្ឋខ្មែរក្នុងស្រុកដូចមិនមានឆ្លងទេក៏ប៉ុន្តែយើងមិនឃើញជាក់ស្ដែងថ្មីថ្មីសម្រាប់តែពួកខ្មែរអ៊ីស្លាមយើងទៅម៉ាឡេស៊ីក៏បើកផ្ទុះឡើងជំងឺម្ដងឡើយច្រើនអញ្ចឹងដោយសារតែអញ្ចឹងទីពីរទៀតជនបរទេសដែលជាភ្នាក់ងារចម្លងដោយសារតែក្រសួងសុខាភិបាលយើងហ្នឹងវាគាត់មានចំណុចអវិជ្ជមានច្រើននៅផ្នែកការចាត់ទុកដាក់ចំពោះសុខភាពប្រជាពលរដ្ឋអញ្ចឹងណាតើតោងនឹងបញ្ហានេះស្នងការរងនគរបាលខេត្តបន្ទាយមានជ័យទទួលបន្ទុកផ្នែកអន្តរប្រវេសលោកអេងឌីហួរប្រាប់អាស៊ីសេរីថាជនជាតិចិនដែលស្នាក់នៅក្នុងក្រុងប៉ោយប៉ែតនោះភាគច្រើនពួកគេបានមកស្នាក់នៅកម្ពុជានៅមុនពេលផ្ទុះករណីជំងឺ COVID-19 ហើយពួកគេតែងប្ដូរទីតាំងស្នាក់នៅពីខេត្តមួយទៅតំបន់មួយទៀតដែលមានបន្ទប់ជួលថោកៗលោកបន្ថែមថាអាជ្ញាធរក៏តែងតែចុះទៅអប់រំដល់ជនបរទេសដែលស្នាក់នៅក្នុងខេត្តមួយឲ្យពាក់ម៉ាស់និងលាងសម្អាតដៃដើម្បីការពារជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីនេះជាប្រចាំភាគច្រើនគាត់អមថាបើគាត់នៅកាស៊ីណូមួយមិនពេញចិត្តគាត់ទៅកន្លែងណាធូរថ្លៃទៅកន្លែងឥឡូវវាពាក់ព័ន្ធម្ដងមកហ្នឹងកាលណាថយអតិជនគាត់ទៅដេញថ្លៃគ្នាអញ្ចឹងធម្មតាគេដូចជាមែនខនខេងមកមានមកពីកំពង់សោមដូចជាមកតិចតួចមកមានមកពីកំពង់សោមអញ្ចឹងមកតិចតួចមកពីខាងកំពង់សោមបានបាទទោះជាយ៉ាងណាលោកអេងលីហួរមិនទាន់មានតួលេខពីជនជាតិចិនដែលស្នាក់នៅក្នុងក្រុងប៉ោយប៉ែតនោះថាមានចំនួនប៉ុន្មានអ្នកពិតប្រាកដនៅឡើយទេហើយលោកថានឹងចុះទៅធ្វើចម្រើនជនបរទេសនៅក្នុងពេលឆាប់ៗខាងមុខនេះអាស៊ីសេរីក៏បានព្យាយាមតាក់ទងទៅអ្នកនាំពាក្យអគ្គនាយកដ្ឋានអន្តរប្រវេសន៍លោកកៅវ៉ាន់ថនដើម្បីសុំការអធិប្បាយបន្ថែមជុំវិញបញ្ហានេះដែរនៅថ្ងៃទី25ខែមីនាប៉ុន្តែទូរស័ព្ទចូលជាច្រើនដងពុំមានអ្នកទទួលបាទទោះជាយ៉ាងណាក្តីប្រធានសហព័ន្ធសហជីពនយោជិតវិស័យទេសចរនិងសេវាកម្មកម្ពុជាលោកមុំរិទ្ធីមានប្រសាសន៍ថារដ្ឋាភិបាលគួរតែបិទជើងហោះហើរកុំឲ្យជនជាតិចិនចូលមកកម្ពុជាអំឡុងពេលជំងឺ COVID-19 កំពុងរាតត្បាតនេះតទៅទៀតដោយសារតែប្រទេសចិនសប្តាហ៍ថ្ងៃនេះក៏នៅតែជាប្រទេសដែលប្រឈមនឹងការរាតត្បាតជំងឺ COVID-19 នេះដដែលពីព្រោះលោកថាប្រទេសមួយនេះជាប្រភពដើមនៃការកកើតជំងឺ COVID-19 នេះអញ្ចឹងខ្ញុំគិតថារឿងនេះគឺជាការព្រួយបារម្ភធំមែនទែនបើសិនជាយើងមានបើកឲ្យជនជាតិចិនចូលមកបន្ថែមទៀតក្នុងអំឡុងពេលមួយដែលមិនទាន់មានឆ្នាំណាច្បាស់លាស់ដើម្បីព្យាបាលឬមកបង្ការរោគហ្នឹងណាបើសិនខ្ញុំគិតថាអត់ស័ក្តិសមនឹងអ្វីដែលគាត់យកមកចំណាយឲ្យធ្វើឲ្យប្រទេសយើងរីកចម្រើនឥឡូវយើងមើលបើសិនគាត់ចម្លងមនុស្សម្នាក់តើសុំសុខាភិបាលទៅចំណាយខ្លះចំណាយកន្លែងស្នាក់នៅចំណាយកន្លែងធ្វើដំណើរហ្នឹងការចំពួកគាត់មកតាមដានថែអាសាពួកគាត់អញ្ចឹងគាត់អាចតាមមនុស្សម្នាក់ហ្នឹងចំណាយលុយឡើងរាប់រយរាប់ពាន់ដុល្លារឲ្យទៅមកតាម20 30នាក់ឬ100នាក់ទៀតយើងពិចារណាមើលតាមគុំសុខាភិបាលពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតបានដឹងថាជនជាតិចិននៅក្រុងប៉ោយប៉ែតនោះមានប្រមាណ3000នាក់ក្នុងនោះប្រហែល800នាក់គឺជាជនចំណូលថ្មីដែលទើបមកពីក្រៅប្រទេសបន្ទាប់ពីពួកគេបានចេញពីកម្ពុជាអំឡុងពេលរដ្ឋាភិបាលបានយុទ្ធនាការបង្ក្រាបសកម្មជនគណបក្សសង្គ្រោះជាតិកាលពីឆ្នាំ2019ចានីខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានាទី Washingtonបាទលោកអ្នកនាងកញ្ញាជាទីមេត្រីក្នុងស្ថានភាពដែលអ្នកផ្ទុកជំងឺ COVID-19 បន្តកើនឡើងជាលំដាប់ហើយមកទល់ពេលនេះគឺឡើងដល់មួយដុំជិត100ករណីហើយហើយទន្ទឹមនឹងនោះដែរប្រមុខដឹកនាំរដ្ឋាភិបាលគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងក៏បានបញ្ចេញសារជាច្រើនណាស់ហើយសារភាកច្រើនគឺថាមានភាពបញ្ច្រាស់ទឹះគ្នាវាមិនស្របទៅនឹងការពិតនៅក្នុងសង្គមហើយឥឡូវនេះខ្ញុំបាទសូមប្រគល់នីតិនេះជូនលោកមួងណារ៉េដើម្បីរាយការណ៍ជូនលោកអ្នកនាងអំពីព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងជំងឺ COVID-19 នេះនៅកម្ពុជាជាពិសេសហើយលោកក៏នឹងមានការប្រៀបធៀបមានដំណឹងផ្សេងៗតាក់ទងនឹងជំងឺ COVID-19 នេះផងដែរបាទសូមជម្រាបសួរលោកណារ៉េតបាទបាទសូមជម្រាបសួរលោកចិនច័ន្ទបុត្រពីចម្ងាយម្ដងទៀតបាទម្ដងទៀតហ្នឹងឯងនឹងទៅជំរាបសួរគ្នាបានទៅម្ដងកាលពីម្សិលហ៎អូខេម្សិលផ្សេងឯនឹងផ្សឹងអូខេសុខសប្បាយទេណារ៉េតបាទលោកខ្ញុំសុខសប្បាយទេបាទលោកបាទសំឡេងនៅខ្លាំងតើអត់មានអីកង្វល់អត់មានស្រកស្រុតអីណាបាទឥឡូវងាកមករឿងជំងឺនេះវិញគឺយើងដឹងហើយថានៅប្រទេសកម្ពុជាហ្នឹងគឺឡើងដល់ជិត100ហើយហើយភាគច្រើននៅពេលដែលគេចេញអាជំងឺហ្នឹងតើមានឆ្លងប្រមាណអ្នកឆ្លងប្រមាណអីប្រមាណហ្នឹងភាគច្រើនតែចេញទៅពេលយប់ហើយយប់ហ្នឹងតើអាស៊ីសេរីហ្នឹងផ្សាយចប់អីចឹងទៅរកតែយើងផ្សាយដើម្បីឲ្យអ្នកស្ដាប់នឹងដឹងឲ្យទាន់សភាពការហ្នឹងក៏មិនទាន់ដែរ
ហើយថ្មីថ្មីនេះយើងដឹងថាមានពីរករណីទៀតសូមលោកណារ៉េតសង្ខេបឡើងវិញមើលមកដល់ប្រទេសកម្ពុជាពេលនេះមានកន្លែងណាខ្លះកើតប្រមាណអីប្រមាណសូមជឿលោកណារ៉េតអរគុណលោកចិនច័ន្ទបុត្រណាចំណាប់អារម្មណ៍តាក់ទងនឹងរបាយការណ៍របស់ក្រសួងសុខាភិបាលចាំតរពេលគេចូលនិន្ទ្រាអស់បានចេញហ្នឹងគឺមិនមែនតែពេលនេះលោកចិនច័ន្ទបុត្រលើកឡើងទេខាងសារព័ត៌មានផ្សេងហ្នឹងក៏រអ៊ូរទាំច្រើនដែរថាមួយថ្ងៃវោះល្ងាចហេតុអីក៏មិនចេញតែគេចូលគេងអស់បានចេញតែយ៉ាងណាក៏ដោយចុះថ្ងៃនេះលោកហ៊ុនសែនប្រហែលជាទ្រាំមិនបាននឹងរឿងចេញយូរហ្នឹងក៏មិនដឹងបានលោកបង្ហើបអំពីករណី2ទៀតនៅកំពង់សោមមកដែលគ្រប់93ហើយទៅបីក្រសួងសុខាភិបាលមិនទាន់ចេញប្រកាសជាផ្លូវការក៏ដោយលោកជនចិត្តបុតតកតងនឹងករណីពីផ្សេងទៀតនេះមែនតើមិនមែនជាជំងឺដែលកើតនៅក្នុងសហគមន៍ទេបើតាមអ្វីដែលលោកហ៊ុនសែនលើកឡើងនោះគឺមានតែលើជនជាតិបារាំង2នាក់នៅកំពង់សោមហ្នឹងហើយជនជាតិបារាំងនេះយើងដឹងហើយប្រហែលថ្ងៃមុននោះគឺមានឆ្លងយ៉ាងសន្ធឹកមានមនុស្សដែលឆ្លងពីគាត់ហ្នឹងដល់ទៅសរុបទៅ31នាក់ឯណោះហើយឥឡូវនេះករណីទាំង93នេះបើគិតមកនេះគឺភាគច្រើនគឺមានតែលើជនបរទេសទេគឺជាជំងឺដែលនាំចូលអាហ្នឹងគឺផ្សំទៅនឹងជនជាតិអង់គ្លេសដែលរកឃើញកាលពីបលុបយុបមិញហ្នឹងគឺពីអ្នកនឹងអាមេរិកពីអ្នកប្តីប្រពន្ធនោះផងហើយអ្នកជំងឺដែលអ្វីដែលជាការកត់សម្គាល់រឿងនៅកំពង់សោមនេះអញ្ចឹងលោកចន្ទបុត្រដោយសារតែជនជាតិបារាំងនេះបើតាមដឹងគឺខាងក្រសួងព័ត៌មានក្រសួងសុខាភិបាលនឹងបើតាមការបញ្ជាពីលោកហ៊ុនសែនហ្នឹងបានឲ្យផ្អាកទៅហើយផ្អាកជនជាតិបារាំងមានអ៊ីតាលីមានអាឡឺម៉ង់អេស្ប៉ាញនិងមានអ៊ីរ៉ង់ផងបើតាមខ្ញុំចាំមិនភ្លេចទេកាលពីថ្ងៃទី14ខែមីនាចេញសារាចចេញសេចក្តីណែនាំហ្នឹងប្រាប់ថាប្រជាពលរដ្ឋមកពីប្រទេសទាំងប្រមាណហ្នឹងគឺមិនឲ្យមកជន់ទឹកដីខ្មែរទៀតទេហើយយ៉ាងហោចណាស់ក៏អត់ឲ្យមក30ថ្ងៃដែរហើយអាការចូលជាធរមានហ្នឹងគឺចេញថ្ងៃ14មែនតែហាមដាក់ចូលជាធរមានថ្ងៃ17បាទនេះថាថ្ងៃ17ទៅត្រូវអនុវត្តជាបន្ទាន់តែដល់ថ្ងៃ18មានជនជាតិបារាំងហ្នឹងមកស្រុកខ្មែរហើយមករកឃើញថាមានមេរោគហ្នឹងគេថាមកថ្ងៃ20ថ្ងៃ18ហ្នឹងមកដល់កំពង់សោមហើយគ្រោងទៅវិញថ្ងៃ21អានេះការពិតសង្កត់លោកណារ៉េតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងហ្នឹងគាត់សារភាពហើយថ្ងៃហ្នឹងនៅពេលដែលគាត់ជួបជាមួយនឹងក្រុមគ្រូពេទ្យស្ម័គ្រចិត្តហ្នឹងថាប្រជារបស់គាត់ហ្នឹងគ្មានអ្នកណាគេស្ដាប់សោះហើយគឺថាផ្អែកទៅលើការដែលគេមិនស្ដាប់ប្រជារបស់គាត់ហ្នឹងហើយបានគាត់ស្នើទៅព្រះមហាក្សត្រដើម្បីសុំដាក់ប្រទេសនៅក្នុងភាពអាសន្នហើយក៏បើកគុំកញ្ចក់បន្តិចដែរបន្តិចទៀតនេះយើងនឹងមានបទសម្ភាសជាមួយនឹងលោកកឹមសុខដែលអ្នកតាមដាននយោបាយតាមដានសភាពការនៅប្រទេសកម្ពុជាហ្នឹងដើម្បីឲ្យលោកជួយមកបកស្រាយពន្យល់អំពីវិភាគអំពីអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍នេះងាកមករឿងយើងនេះវិញប្រហែលជាគេអត់ស្ដាប់បញ្ជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងហើយនៅតែគេឲ្យបារាំងនឹងចូលមកដើម្បីធ្វើឲ្យឆ្លងបានបន្ទាប់ពីមានការបិទមិនឲ្យជនជាតិបារាំងចូលមកហើយបាទលោកជនចិត្តបាត់អ្វីដែលគិតជាការបញ្ច្រាស់តតិភិបពិតហ្នឹងគឺអញ្ចឹងនៅពេលដែលរកឃើញជនជាតិកាណាដារកឃើញជនជាតិផ្សេងទៀតដូចបែលហ្សិកនៅប្រទេសកម្ពុជាដែលថាមានឆ្លងអង់គ្លេសផងដែរដែលមានឆ្លងមេរោគកម្ពុជាបិទជើងយន្តហោះមកពីអ៊ីតាលីនិងអ៊ីរ៉ង់អេស្ប៉ាញអាឡឺម៉ង់បាត់តាពីកន្លែងណាដែលអត់មានជនជាតិហ្នឹងដែលមានកើតជំងឺនឹងរកឃើញនៅស្រុកខ្មែរទេហើយអញ្ចឹងបានគាត់ថារងការរិះគន់ថាគេមិនស្ដាប់គាត់ហ្នឹងប្រហែលជាអញ្ចឹងបើសិនជាមានមករកឃើញថាជនជាតិអង់គ្លេសកើតជំងឺនេះអញ្ចឹងហេតុអីមិនបិទជនជាតិអង់គ្លេសបន្តបិទទៅអេស្ប៉ាញអ៊ីរ៉ង់ឯណានោះទៅវិញនេះហើយគឺជារឿងចំណុចប្រច្រាស់ច្រើននោះមានរឿងច្រើនទៀតដែលខ្ញុំនឹងរៀបរាប់តែជាបន្តបន្តប៉ុន្តែលោកចិត្តចិត្តវត្តមានអីបន្តសួរទៀតបាទបាទយើងក៏មិនសូវមានពេលខ្លីដែរបន្តិចទៀតនេះបន្ទាប់ពីខ្ញុំសម្ភាសលោកណារ៉េតហើយយើងនឹងមានលោកគ្រូពេទ្យម្នាក់ពីទីក្រុង Lowell នៅរដ្ឋ Massachusetts លោកក៏នឹងឡើងមកនិយាយរៀបរាប់អំពីជោគជ័យនៃប្រទេសមួយចំនួនដែលទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះបានល្អប្រសើរជាពិសេសលោកនឹងលើកឧទាហរណ៍ពីប្រទេសកូរ៉េខាងត្បូងដើម្បីយកមកបកស្រាយហើយសូមជឿលោកណានាងរងចាំទស្សនាបទសម្ភាសនេះផ្ទាល់តែម្ដងជាមួយនឹងលោកគ្រូពេទ្យជំនាញម្នាក់ពីមជ្ឈមណ្ឌលថែរក្សាសុខភាពនៅទីក្រុង Lowell នៅរដ្ឋ Massachusetts បន្តិចទៀតនេះឥឡូវងាកមកលោកណារ៉េតហើយពីអ្នកខ្ញុំនេះវិញម្ដងតើមកដល់ពេលនេះមានសញ្ញាណាមួយហើយថានៅប្រទេសកម្ពុជាយើងនឹងមានការឆ្លងរីករាលដាលនៅក្នុងសហគមន៍នោះលោកណារ៉េត
បាទលោកចិនច័ន្ទបុត្រចំណុចនេះគួរឲ្យចាប់អារម្មណ៍មែនតើនៅពេលដែលសារពីលោកហ៊ុនសែននៅថ្ងៃនេះព្រមានអំពីថាចង់ដាក់ប្រទេសនៅក្នុងគ្រាអាសន្នហាក់បីដូចជាប្រមុខដឹកនាំកម្ពុជានឹងមើលឃើញអំពីក្រុមហន្តរាយធំនៅពេលខាងមុខតាហើយតែយ៉ាងណាក៏ដោយចុះក្រសួងសុខាភិបាលនឹងប្រមាណថ្ងៃមុននឹងនិយាយទៅចាប់តាំងពីថ្ងៃទី17ខែមីនាមកក៏បានព្រមានដែរថានឹងអាចមានការឆ្លងនៅក្នុងសហគមន៍សំដៅទៅលើការឆ្លងដោយមិនមានដឹងថាប្រភពច្បាស់លាស់ឧទាហរណ៍សត្វសក់សក់មានអ្នកឆ្លងហើយមិនដឹងថាមកពីទិសតំបន់ណាអត់មានបញ្ជាក់រោគសញ្ញាអីសោះអីចឹងតែនេះគ្រាន់តែជាការពំមានទេមកដល់ពេលនេះមិនទាន់ឃើញសេចក្តីរាយការណ៍ណាមួយថាមានការឆ្លងតាមភូមិនៅក្នុងសហគមន៍នឹងណឡើយទេបាទលោកចិត្តច្បាស់បាទបាទជាទូទៅការផ្សាយនៅក្នុងប្រទេសកម្ពុជាយើងនឹងច្រើនថាការដែលមានករណីឆ្លងនឹងគឺជាករណីនាំចូលមានន័យថាគេមកពីក្រៅនឹងចូលទៅវិញហើយបើអញ្ចឹងដែរទេតើនៅពេលដែលមានយើងឃើញមានជនជាតិចិនមកបោះទីតាំងនៅឯជាប់ព្រំដែនកម្ពុជាថៃហើយមានពលករខ្មែរដែលមកពីប្រទេសថៃដែលមានការឆ្លងអត្រាឆ្លងលឿនដែរនឹងចូលមកក្នុងប្រទេសកម្ពុជានឹងថាតើកម្ពុជានឹងអាចធ្វើឲ្យមានទទួលគ្រោះភ័យបន្ថែមពីការដែលចូលមកពីក្រៅតាំងពីពលករខ្មែរយើងផងតាំងពីជនជាតិចិននឹងផងដែរលោកណារ៉េតលោកចិនច័ន្ទបុត្ររឿងជនជាតិចិននិងពលករថៃនេះគឺជាក្តីបារម្ភខ្លាំងណាស់ដោយសារតែសារនេះក៏មានការភាពបញ្ច្រាស់មួយទៀតដែរនៅថ្ងៃនេះលោកហ៊ុនសែនមានប្រសាសន៍ថាពលករខ្មែរនិស្សិតខ្មែរយីទៅនិស្សិតខ្មែរលោកលើកនិយាយពីនិស្សិតវូហាន23អ្នកដែលលោកមិនយកមកថាជាការសម្ញាចត្រូវរួចទៅអ្នកណាដឹងព័ត៌មាននឹងមកដល់ពេលនេះថាភ្លឺភ្នែកអីអញ្ចឹងលោកថានិស្សិតនៅអាមេរិកនិស្សិតនៅកន្លែងផ្សេងទៀតសូមបន្តរួមរស់រួមសុខរួមទុក្ខជាមួយនឹងប្រទេសម្ចាស់ផ្ទះប៉ុន្តែនៅពេលជាមួយគ្នានេះពលករខ្មែរមករាប់ម៉ឺននាក់ហើយលោកអត់ទាន់បានថាហេតុអីមិននៅរួមសុខរួមទុក្ខជាមួយនឹងអាជ្ញាធរប្រទេសថៃទៅមកហើយអត់មានការត្រួតពិនិត្យអីច្បាស់លាស់អ្វីដែលពិបាកហើយដែលអ្នកដែលតាមដានសង្គមអីនឹងរិះគន់ខ្លាំងជាងគេនោះគឺជាពិសេសការមិនព្រមបិទជើងចន្លោះពីចិនសោះចិនមកដល់ពេលនេះនៅតែមកចូលរាប់រយនាក់នៅតាមព្រំដែនហើយដែលជាក្តីកង្វល់ធំលោកជនចាត់បាល់ខ្ញុំសូមជម្រាបបន្តិចដែរព័ត៌មានថ្ងៃនេះគឺពីសារព័ត៌មានបរទេសបានបង្ហាញថាចិនខ្លួនឯងក៏មានមន្ត្រីជំនាញចិនពមានហើយថានឹងអាចមានការផ្ទុះរីករាលដាលជំងឺនេះជាលើកទី2បើទោះបីជាចិនអះអាងខ្លួនឯងថាការរីករាលដាលហ្នឹងគឺចូលដល់កម្រិត0តែសារព័ត៌មានក៏បានលើកឡើងពីមន្ត្រីជំនាញជាច្រើនថាកុំឲ្យជឿការផ្សព្វផ្សាយរបស់ប្រទេសចិនដែលថាមិនមានការឆ្លងករណីថ្មីឲ្យសោះព្រោះដោយសារតែមានករណីរាប់ម៉ឺនករណីដែលចិនមិនរាយការណ៍ដូច្នេះនៅក្នុងនេះគឺគេពមានទៅហើយថាចិនអាចមានការរីករាលដាលកាន់តែធំជាងមុនទៅទៀតដោយសារតែឥឡូវនេះមានការចម្លងពីក្រៅចូលចិនដោយសារតែចិនមិនបិទជើងយន្តហោះទេដូច្នេះបើសិនជាចិនមានបញ្ហាហើយជនជាតិចិននៅតែមកចូលដល់ស្រុកខ្មែរហើយយើងអត់បិទអានេះក៏ជាគ្រោះមហន្តរាយមួយដែលជាការពមានរបស់អ្នកខ្លំមើលសង្គមដែរបានលោកជនជាតិបាត់បាទលោកណារ៉េតតកតងទៅនឹងសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលថ្ងៃនេះលោកបញ្ចេញសារជាពិសេសកុំឲ្យមានការរើសអើងស្ដាប់ទៅនឹងជាភាកច្រើននឹងគឺថាកុំឲ្យរើសអើងដល់ជនជាតិចាមដែលខ្មែរយើងឬមួយភាសានយោបាយច្រើនហៅថាខ្មែរអ៊ីស្លាមនោះប៉ុន្តែតាមពិតនឹងពួកគាត់គឺជាជនជាតិចាមក៏តើរឿងនេះយ៉ាងម៉េចដែរកន្លងមកហើយបន្ទាប់ពីមានយើងឃើញឯកសារប្រកាសដំបូងរបស់ក្រសួងសុខាភិបាលឬមួយក៏ប្រព័ន្ធឃោសនារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដំបូងឡើយនឹងហាក់ដូចជាបញ្ជាក់ច្បាស់ណាស់ថាអ្នកមានជនជាតិចាមឬមួយក៏គេហៅតាមនយោបាយនឹងគឺថាខ្មែរអ៊ីស្លាមនឹងគឺថាប្រមាណអ្នកអីចឹងទៅហើយបន្ទាប់មកទៀតនឹងក៏វាច្បាស់ពេកថាអ្នករហូតដល់តែមានចាមនៅព្រែកប្រាចាមនៅកពតអីចឹងទៅក៏នៅក្នុងសង្គមនឹងនាំគ្នាភ័យផ្អើលអីចឹងទៅមិនហ៊ានទៅចិត្តជនជាតិចាមអីជាដើមទៅបន្ទាប់មកទៀតយើងក៏ឃើញថាប្រព័ន្ធឃោសនារបស់លោកនឹងឬមួយក៏សេចក្តីប្រកាសរបស់ក្រសួងសុខាភិបាលនឹងក៏លែងឃើញដាក់ទៅជនជាតិចាមឬមួយខ្មែរអ៊ីស្លាមហើយដាក់ទៅខ្មែរតែម្ដងហើយបន្ទាប់មកទៀតនឹងក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថ្ងៃនឹងផ្ទាល់តែម្ដងនឹងគឺអំពាវនាវកុំឲ្យមានការរើសអើងអីជាដើមតើប្រភពដំបូងនៃធ្វើឲ្យមានការរើសអើងនឹងគឺចេញពីណាមកដែរលោកណារ៉េតបាទអរគុណលោកចន្ទច័ន្ទបុត្រតាមពិតទៅប្រភពដំបូងហ្នឹងគឺមកពីសេចក្តីរាយការណ៍របស់ក្រសួងសុខាភិបាលកាលពីដើមទីមកតែម្ដងនៅពេលដែលមានប្រជាពលរដ្ឋខ្មែរដើមកំណើតចាមមកពីប្រទេសម៉ាឡេវិញហើយរកឃើញមានករណីផ្ទុកមេរោគនេះមួយចំនួននោះក៏មានការរំលេចអំពីខ្មែរកើតប៉ុណ្ណេះខ្មែរអ៊ីស្លាមកើតប៉ុណ្ណោះ
អីចឹងទៅហើយធ្វើឲ្យមានប្រតិកម្មយ៉ាងច្រើននៃការរើសអើងយ៉ាងច្រើននេះក៏ប៉ុន្តែដោយលោកចន្ទច្បတ်មានប្រសាសន៍អញ្ចឹងថារហូតដល់មានការផ្សាយព័ត៌មានអំពីកង្វល់របស់បងប្អូនខ្មែរជនដើរកំណត់ចាមនោះក៏គ្នាលើកឡើងអំពីការរើសអើងខ្លាំងការផ្សាយប្រព័ន្ធផ្សព្វផ្សាយជាពិសេសវិទ្យុអាស៊ីសេរីនឹងក៏បានផ្សាយយ៉ាងសន្ធឹកដែរអំពីការរើសអើងនេះក៏ឃើញមានការលែងប្រើពាក្យនឹងមិនដឹងតមូលហេតុអ្វីក៏ឈប់ប្រើពាក្យថាខ្មែរអ៊ីស្លាមហើយដាក់ថាចែកឲ្យគ្នាឲ្យដាច់រវាងខ្មែរនិងបរទេសតែប៉ុណ្្នឹងទៅហើយយើងមិនទាន់បានទទួលការបំភ្លឺយ៉ាងណាពីក្រសួងសុខាភិបាលទេតែលោកហ៊ុនសែនថ្ងៃហ្នឹងក៏ស្នើសុំឲ្យក៏មានការរើសអើងប៉ុន្តែវិធានការយ៉ាងណាដើម្បីទប់ស្កាត់ការរើសអើងនេះគឺមិនទាន់មានក្រៅប្រតិកម្មពីវិញ្ញាណនេះទេបាទបាទអរគុណលោកណារ៉េតត្រឹមនេះសិនតាមពិតនឹងចាំឲ្យលោកណារ៉េរៀបការចរើនទៀតណាក៏ប៉ុន្តែខ្ញុំបន្តពីនេះនឹងមានបទសម្ភាសន៍មួយជាមួយលោកឆានទូចដែលជាគ្រូពេទ្យនៃមជ្ឈមណ្ឌលថែរក្សាសុខភាពមួយនៅទីក្រុង Lowell នៃរដ្ឋ Massachusetts ទីដែលមានប្រជាពលរដ្ឋខ្មែររស់នៅច្រើនហើយដូច្នេះសូមជម្រាបលាលោកណារ៉េតត្រឹមនេះសិនបាទបាទជម្រាបលាលោកចិត្តចិត្តបាត់ប៉ុណ្ណេះសិនដែរអរគុណបាទដើម្បីទុកឱកាសឲ្យក្រុមការងាររបស់យើងភ្ជាប់ជាមួយនឹងលោកឆានទូចខ្ញុំបាទមានសេចក្តីជូនដំណឹងមួយដោយលោកអ្នកនាងបានជ្រាបហើយថាក្រុមការងាររបស់អាស៊ីសេរីបានផ្លាស់ប្ដូររបៀបធ្វើការមកធ្វើការតាមផ្ទះរៀងរៀងខ្លួនវិញបានជាងមួយសប្តាហ៍ហើយហើយមកទល់នឹងពេលនេះក្រុមការងាររបស់យើងក៏រឹងដៃរឹងជើងជាបណ្ដាបណ្ដាហើយដូច្នេះហើយយើងក៏នឹងចាប់ផ្ដើមបន្តកម្មវិធីទូរទស្សន៍របស់យើងកន្លះម៉ោងឡើងវិញគឺយើងនឹងផ្សាយកម្មវិធីទូរទស្សន៍ចាប់ពីថ្ងៃនេះតទៅនឹងគឺរៀងរាល់ថ្ងៃច័ន្ទរាត្រីថ្ងៃច័ន្ទដល់រាត្រីថ្ងៃសុក្រនឹងគឺថែមកន្លះម៉ោងទៀតគឺយើងបន្តផ្សាយពីកម្មវិធីទូរទស្សន៍នេះតែកម្មវិធីវិទ្យុនេះតែម្ដងចំពោះលោកអ្នកនាងដែលស្ដាប់វិទ្យុក៏ចាប់ត្រឹមម៉ោង 8:30 នាទីចំពោះលោកអ្នកនាងដែលតាមដានការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook និងតាមបណ្ដាញសង្គម YouTube យើងនឹងបន្តតែម្ដងដោយមិនមានឈប់សម្រាកទេបន្តពីកម្មវិធីវិទ្យុតែម្ដងដូច្នេះហើយនៅរាត្រីនេះក្នុងកម្មវិធីវិទ្យុរបស់យើងយើងនឹងកម្មវិធីទូរទស្សន៍របស់យើងយើងនឹងមានបទសម្ភាសជាមួយនឹងលោកកឹមសុខតែម្ដងតកតងទៅនឹងស្ថានភាពនយោបាយនៅប្រទេសកម្ពុជាជាពិសេសតកតងទៅនឹងការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងមានដាក់ប្រទេសកម្ពុជានៅក្នុងភាពអាសន្នបាទយើងនៅមិនទាន់ភ្ជាប់លោកឆានទូចបាននៅឡើយទេដូច្នេះយើងនឹងចាក់សេចក្តីរាយការណ៍មួយជូនលោកនៅនាងសិនដើម្បីឲ្យយើងព្យាយាមភ្ជាប់លោកឆានទូចជាថ្មីម្ដងទៀតបាទរឿងដែលខ្ញុំបាទនឹងចាក់ជូនលោកនៅនាងនៅពេលនេះតកតងទៅនឹងការការពារបរិស្ថានដោយលោកនៅនាងជ្រាបស្រាប់ហើយអ្នកដែលរកស៊ីកាត់ព្រៃឈើអីជាដើមឆ្លៀតឱកាសឲ្យតែប្រទេសកម្ពុជានឹងគឺថាងាកមករកងាកមកយកចិត្តទុកដាក់នឹងរឿងអីហ្នឹងឧទាហរណ៍តាមពិធីបុណ្យឬមួយក៏មានជំងឺកូរ៉ូណាអីនេះជាដើមជំងឺ COVID-19 នេះជាដើមសកម្មភាពកាប់ឈើនឹងក៏នៅឯក្នុងព្រៃនោះក៏កាន់តែកើនឡើងដែរជាពិសេសនឹងនៅក្នុងតំបន់ព្រៃឡង់ខេត្តកាចេះហើយការកាប់បំផ្លាញព្រៃឈើទាំងនោះនឹងត្រូវបានក្រមសកម្មជនបរិស្ថាននិងសហគមន៍ព្រៃឡង់អះអាងថាជាដំណើរឈានទៅការបាត់បង់ដើមឈើធំធំដែលសល់ចុងក្រោយនៅក្នុងព្រៃអភិរក្សមួយនេះបាទពីរដ្ឋធានី Washington លោកជាតិចំណានមានសេចក្តីរាយការណ៍អំពីរឿងនេះសហគមន៍ព្រៃឡង់និងសកម្មជនបរិស្ថានឲ្យដឹងនៅថ្ងៃទី25មីនាថាដើមឈើធំធំនិងដើមឈើផ្លិតជាប់ទឹកក្នុងតំបន់ព្រៃការពារធនធានធម្មជាតិដែលគ្រប់គ្រងដោយក្រសួងបរិស្ថានកំពុងទទួលរងការកាប់ចោះយកឈើធំធំដោយគ្មានការអនុវត្តច្បាប់កាលពីដើមខែមីនាកន្លងទៅសហគមន៍ព្រៃឡង់និងសកម្មជនបរិស្ថានបានចុះល្បាតព្រៃឡង់ប្រទះឃើញដើមឈើមួយដើមមានមុខកាត់ជាង3ម៉ែត្រប្រវែង60ម៉ែត្រនិងមានអាយុកាលរាប់រយឆ្នាំត្រូវបានគេអាផ្ដួលមិនទាន់ដឹកចេញក្រៅពួកគេបានថតរូបភាពនិងវីដេអូទុកជាភស្តុតាងដើម្បីស្នើឲ្យអាជ្ញាធរខេត្តក្រចេះនិងមន្ត្រីបរិស្ថានវែកមុខជនល្មើសមកអនុវត្តច្បាប់ក៏ប៉ុន្តែគ្មានលទ្ធផលរីឯដើមឈើដ៏ធំនោះត្រូវបានគេអាជ្រៀកដឹកជញ្ជូនចូលក្រុមហ៊ុន Sing Biotech កាលពីពេលថ្មីៗនេះសកម្មជនបរិស្ថានលោកហេងស្រស់អាងថាស្ទើរជារៀងរាល់ថ្ងៃមានរថយន្តកែច្នៃជាង10គ្រឿងបន្តធ្វើសកម្មភាពដឹកជញ្ជូនឈើក្នុងព្រៃឡង់ចូលក្នុងការិយាល័យក្រុមហ៊ុន Sing Biotech និងក្រុមហ៊ុនអង្គរ Plywood ស្ថិតក្នុងស្រុកសំបូរខេត្តក្រចេះលោកថាក្រុមហ៊ុនបានប្រើកម្លាំងកម្មកររាប់រយនាក់ធ្វើអាជីវកម្មឈើខ្នាតធំជាប់ព្រៃអភិរក្សដើម្បីដឹកជញ្ជូនទៅលក់នៅក្រៅប្រទេសលោកបន្ថែមថាអំឡុងពេលដែលជំងឺ COVID-19 វាយលុកគឺជាឱកាសក្រុមឈ្មួញនិងអ្នកអាឈើសម្រាប់កាប់បំផ្លាញព្រៃឡង់បែបអនាធិបតេយ្យ
ក្រុមហ៊ុនហ្នឹងបញ្ជាឲ្យកម្មករហ្នឹងចូលទៅកាត់ដកបញ្ជូនឈើចេញទីតំបន់ព្រៃឡង់ហ្នឹងចូលទៅក្នុងក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចហ្នឹងរថយន្តអាប៉កង់នៅក្នុងក្រុមហ៊ុនស៊ីវ៉ាអតិចមិនក្រោមពី10ទៅ20គ្រឿងទេដែលមានក្រុមហ៊ុនកោផ្លៃវូដែលនឹងក្រុមហ៊ុនស៊ីវ៉ាអតិចហ្នឹងគឺនៅមានទីតាំងនៅជាមួយគ្នាក្នុងមួយថ្ងៃគឺក្រុមហ៊ុនគេត្រូវតែដកឈើចេញពីក្រុមហ៊ុនគេយកមកដាក់ទៅលក់នៅកៅប្រទេសហ្នឹងគឺធ្វើម៉េចឲ្យបានក្នុងថ្ងៃបាន20ឯងលោកហេងស្រស់សង្ស័យថាឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានដែលឈរជើងការពារព្រៃឡង់នៅតំបន់នោះបានទទួលសំណូកពីក្រុមអ្នកដឹកឈើខុសច្បាប់បានជាបណ្តែតបណ្តោយឲ្យមានបទល្មើសព្រៃឈើកើតឡើងច្រើននៅក្នុងព្រៃអភិរក្សហើយក្រុមហ៊ុនស៊ីវ៉ាអតិចនិងក្រុមហ៊ុនកោផ្លៃវូតទាំង3កំពុងតែស្រាក់ស្រាមគ្នាកំពុងតែស្រាក់ទឹកងាត់ឃើញព្រៃឡង់ដែលក្រសួងបរិស្ថានថាជាព្រៃឡង់គឺជាព្រៃស្នូលហើយស្នូលហើយស្នូលសម្រាប់ក្រុមហ៊ុនមិនបានស្នូលសម្រាប់វិជាប្រវត្តិជាព្រៃការពារសម្រាប់ក្រសួងបរិស្ថានការពារសម្រាប់ឲ្យក្រុមហ៊ុនកាត់បណ្តែមិនបានការពារទៅឲ្យវិជាប្រវត្តិអាស្រ័យផលទេសហគមន៍ព្រៃឡង់ខេត្តក្រចេះលោកខឹមសុភ័ក្រឲ្យដឹងថាមានមនុស្សជាច្រើនប្រដាប់ដោយរណាយន្តនិងគោយន្តចូលទៅកាប់និងដឹកជញ្ជូនឈើក្នុងព្រៃឡង់លក់អំឡុងពេលដែលបណ្ដាញសង្គមព្រៃឡង់កំពុងរងសម្ពាធពីក្រសួងបរិស្ថានដែលមិនអនុញ្ញាតឲ្យពួកគេល្បាតព្រៃលោកថាស្ទើរជារៀងរាល់ថ្ងៃមានការដឹកជញ្ជូនឈើខុសច្បាប់តាមម៉ូតូនិងគោយន្តនៅជុំវិញតំបន់ព្រៃឡង់យ៉ាងសស្រាក់សស្រានរីឯឆ្មាំអភិរក្សរបស់ក្រសួងបរិស្ថានដែលឈរជើងការពារព្រៃមិនបានបំពេញតួនាទីការពារព្រៃនោះទេយើងនៅតែឃើញមានការដឹកជញ្ជូនឈើចេញពីព្រៃនៅតាមដងផ្លូវហើយនិងតាមភូមិមួយចំនួនដែលស្ថិតនៅជុំវិញតំបន់ព្រៃឡង់នៅតែមានសកម្មភាពយ៉ាងសកម្មដដែលស្ថានភាពកូវីដ -19 កំពុងតែរាតត្បាតក៏ប៉ុន្តែអ្នកដែលឆ្លៀតឱកាសនៅតែធ្វើសកម្មភាពដដែលហើយក្រមមន្ត្រីរបស់ក្រសួងបរិស្ថានហាក់បីដូចជាមិនទាន់មានវិធានការណាដែលគួរឲ្យកត់សម្គាល់ថានឹងខ្លួននឹងបានបំពេញតួនាទីធ្វើការបង្ក្រាបបទល្មើសព្រៃឈើអាស៊ីសេរីមិនអាចតាក់ទងតំណាងក្រុមហ៊ុន Symbiotic និងក្រុមហ៊ុនអង្គរ Plywood ដើម្បីសុំការបំភ្លឺរឿងនេះបានទេនៅថ្ងៃទី25ខែមីនាចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតបត្រាប្រាប់អាស៊ីសេរីថាលោកស្នើឲ្យមានការផ្ដល់ទីតាំងដែលយាមកាឲ្យបានច្បាស់លាស់ពីសកម្មភាពបទល្មើសព្រៃឈើដែលកើតឡើងក្នុងតំបន់ព្រៃឡង់លោកជំរុញឲ្យសកម្មជនបរិស្ថាននិងសហគមន៍ផ្ដល់រូបភាពដឹកជញ្ជូនឈើចូលក្រុមហ៊ុនឲ្យទាន់ពេលវេលាចំពោះសំណួរថាព្រៃការពារធម្មជាតិនៅតំបន់ស្នូលក្រសួងបរិស្ថានហាមមិនឲ្យចូលបើគ្មានការអនុញ្ញាតហេតុអ្វីបានជាក្រុមអ្នកអាចឈើខុសច្បាប់ចូលព្រៃឡង់បានអ្នកនាំពាក្យរូបនេះឆ្លើយថាការចេញចូលក្នុងតំបន់ការពារធម្មជាតិត្រូវបានអនុញ្ញាតពីសមាជិកនៃក្រសួងបរិស្ថានស្របតាមច្បាប់ស្ដីពីតំបន់ការពារធម្មជាតិលោកថាដើម្បីទទួលបានការអនុញ្ញាតអ្នកដែលមានបំណងចូលព្រៃឡង់ត្រូវស្នើសុំមកក្រសួងបរិស្ថានឬសមាជិកនៅតាមទីតាំងផ្ទាល់បណ្ដាញសង្គមព្រៃឡង់ខេត្តស្ទឹងត្រែងលោកយឹមសុភ័ក្រមានបន្ទល់ថាក្រសួងបរិស្ថានរឹតបន្តឹងអ្នកការពារព្រៃឈើមិនឲ្យចូលព្រៃឡង់ក៏ប៉ុន្តែអ្នកដែលប្រព្រឹត្តបទល្មើសកាប់ឈើនិងដឹកជញ្ជូនឈើបែរជាចូលព្រៃឡង់ដោយសេរីលោកស្នើឲ្យក្រសួងបរិស្ថានបញ្ចេញឆន្ទៈរបស់ខ្លួនឲ្យពិតប្រាកដដោយស្មារតីគ្នារវាងអ្នកការពារព្រៃឈើនិងអ្នកបំផ្លាញព្រៃឈើខុសច្បាប់យើងព្រួយបារម្ភខ្លាំងមែនតើថាតើកម្មភាពកាប់បំផ្លាញព្រៃឈើវានឹងកើនឡើងទ្វេដងដោយសារតែអ្នកខ្លាំមើលហើយយើងមិនចង់និយាយថាវាមានការត្រូវរើរវាងមន្ត្រីឧស្សាហកម្មនិងជនល្មើសទេក៏ប៉ុន្តែអ្វីដែលយើងបានឃើញគឺវាមានការដឹកជញ្ជូនចេញពីព្រៃនឹងវាយ៉ាងវាសកម្មសហគមន៍ព្រៃឡង់រូបនេះបន្ថែមថារយៈពេល2ខែចុងក្រោយនេះនៅពេលដែលក្រសួងហាមសហគមន៍មិនឲ្យល្បាតព្រៃសកម្មភាពកាប់បំផ្លាញព្រៃឡង់កំពុងកើនឡើងទ្វេដងដោយសារតែគ្មានអ្នកខ្លាំមើលហើយមន្ត្រីបរិស្ថានដែលកំពុងជិះសេះលែងដៃមិនអើពើបង្ក្រាបបទល្មើសព្រៃឈើនោះទេលោកអំពីវនីវឲ្យក្រសួងបរិស្ថានបើកចិត្តឲ្យទូលាយផ្ដល់ឱកាសឲ្យសហគមន៍ព្រៃឡង់សហការជាមួយមន្ត្រីឧស្សាហកម្មបន្តយុទ្ធនាការបង្ក្រាបបទល្មើសព្រៃឈើដែលជាជ្រុងមួយរួមចំណែកអភិរក្សធនធានធម្មជាតិបន្សល់ទុកចុងក្រោយខ្ញុំបាទជាចំណានអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនាងកញ្ញាពេលនេះកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទសង្ឃឹមថាពេលនេះយើងបានភ្ជាប់ជាមួយនឹងលោកគ្រូពេទ្យឆានទូចហើយលោកឆានទូចបើលឺខ្ញុំបាទសូមជម្រាបសួរពីចម្ងាយបាទបាទបាទជម្រាបសួរបាទបាទខ្ញុំទទួលបាទបាទបាទសូមជម្រាបលោកនាងថាលោកឆានទូចគឺជាលោកគ្រូពេទ្យនៃមជ្ឈមណ្ឌលថែទាំសុខភាពនៅទីក្រុង Lowell រដ្ឋ Massachusetts នៃសហរដ្ឋអាមេរិកនេះបាទលោកឆានទូចលោកបានតាមដានសាច់រឿងនៅប្រទេសកម្ពុជាយើងច្រើនហើយជាពិសេសការរីករាលដាលនៃជំងឺ COVID-19 នេះតើស្ថានភាពនៅប្រទេសកម្ពុជាយើងនឹងដែលតាមអ្នកជំនាញដោយលោកដែលពិនិត្យមើលទៅនឹងតើរបៀបការពាររបៀបទប់ស្កាត់របៀបចាត់ចែងនឹងមានដំណើរការចំណុចណាដែលល្អចំណុចណាដែលខ្វះខាតដែលគួររៀនសូត្របន្ថែមដើម្បីទប់ស្កាត់ឲ្យមានប្រសិទ្ធភាពសំជែងលោកឆានទូចបាទបាទជំរាបសួរលោកអ៊ំលពុនណាមីងបងប្អូនទាំងអស់ស្ទីររាប់អាន
ចំពោះសភាពការនៃ COVID-19 នឹងគឺនិយាយចំទៅមានការព្រួយបារម្ភច្រើនចំពោះខ្ញុំព្រោះខ្ញុំមើលទៅវារៀលដល់ទូទាំងពិភពលោកជាពិសេសខ្ញុំទទួលអារម្មណ៍ថារដ្ឋាភិបាលនៃប្រទេសកម្ពុជានឹងមានកង្វះខាតយ៉ាងច្រើនក្នុងការរៀបចំប្រជុំមុខទៅនឹងជំងឺនេះយើងមើលឧទាហរណ៍នៅប្រទេសកូរ៉េខាងត្បូងយើងមើលកម្មវិធីរបស់គេចាំបន្តិចទៀតខ្ញុំនឹងជម្រាបជូនបាទហើយទៅបន្តចំណុចមួយសំខាន់មួយទៀតដែលខ្ញុំចង់បញ្ជាក់ខ្ញុំទៅមើលឃើញព្រឹកនេះដែរគឺនៅប្រទេសអាល្លឺម៉ង់បាទប្រទេសអាល្លឺម៉ង់អ្នកស្លាប់គឺមានចំនួនតិចណាស់ការពីម្សិលមិញហ្នឹងអ្នកដែលមានមេរោគហ្នឹងគឺចំនួន 34,000 នាក់ប៉ុន្តែអ្នកដែលស្លាប់ហ្នឹងគឺអត្រាចំនួន171នាក់បានសេចក្តីថាជាភាគរយគឺ 0.5% បាទតិចមែនតើហើយទៅកងអាភាពតិចតួចនេះគឺដោយសារគេបញ្ជាក់ច្បាស់ហើយគឺទី1គឺការ isolation ជាពិសេសបើថាមានបញ្ហាព្រាមគេបិទភ្លាមមិនឲ្យមនុស្សចេញចូលទេហើយគេតាមដានយ៉ាងញឹកញាប់បាទយ៉ាងមឹងម៉ាត់ឯងបាទយើងមានមេរៀន4ដែលយើងអាចរៀនរបៀបហ្នឹងពីប្រទេសសៅកូរ៉េខាងត្បូងដូចបងប្អូនដឹងហើយកាលពីខែ2ថ្មីហ្នឹងកូរ៉េច្រើនមែនតើណាវាឡើងរាប់ពាន់សឹងថាមួយថ្ងៃ1000អ្នកណាប៉ុន្តែមកទល់ថ្ងៃនេះមានប្រហែលតែ64អ្នកទេឥឡូវបាទមានតែ64អ្នកទេបាទហើយទៅយើងសួរថាតើគេធ្វើយ៉ាងម៉េចអាចការពារជាងបានយើងមានចំណុច4ដែលយើងយកជាមេរៀនហើយយើងប្រៀបធៀបការពាររបស់គេទៅនឹងប្រទេសកម្ពុជាវិញគឺមេរៀនទី1គឺការពារលឿនគឺថាមុននឹងមានបញ្ហាឡើងគេរៀបចំមុនទៅហើយព្រោះកូរ៉េខាងត្បូងនោះធ្លាប់មានបទពិសោធន៍ចំពោះគ្រុនបាក់សៃហើយសាហៃមឺសកាលពីប្រហែលឆ្នាំមុនអានឹងជាជំហានទី1ជំហានទី2ដែលគេធ្វើមេរៀនទី2ហ្នឹងគេ test early គឺថាមានការព្រៀមគេរៀបចំតេស្តមើលរៀបចំភាពបាទថែរក្សារមើលណាទៅណាអញ្ចឹងដល់ព្រៀមមេរៀនទី3គឺគេណាដែលមានជំងឺទាំងហ្នឹងគេ check មើលព្រៀមណាឯងជឺពីកាលទៅណាគេណាសុខមិនណាឯងជិះឡានហ្នឹងជិះបើសហ្នឹងលេខប្រមាណទៅកាត់តាមណាទាំងអស់អានឹងមេរៀនទី3ចំណែកមេរៀនទី4ហ្នឹងគឺគេសុំឲ្យសាធារណៈហ្នឹងជួយគ្រប់គ្រងនៅក្នុងរឿងហ្នឹងឥឡូវយើងប្រៀបធៀបនៅប្រទេសកម្ពុជាយើងវិញបាទទី1សួរថាមេរៀនទី1តើយើងមានបានការពារមុននេះអត់ទេបងប្អូនណានាយរដ្ឋមន្ត្រីខ្មែរបែរជានិយាយរបៀបប្រងើយកន្តើយឲ្យមិនតែប៉ុណ្្នឹងទេហាក់ដូចជាសើចចំអកទៅវិញថាមិនខ្លាចអីមិនខ្លាចខ្លាចតែខ្លាចអាចខ្លាចជាការប្រមាថឡើយអត់មានបានរៀបចំមុននេះបាទអានឹងជាកំហុសទី1កំហុសមួយទៀតដែលបានកើតឡើងដែរគឺគាត់បានអនុញ្ញាតឲ្យជនជាតិចិននឹងតែមកសុំកាត់លោកឆានទូចបន្តិចតើវាមើលទៅហាក់ដូចជាមានភាពផ្ទុយគ្នាដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលដែលចាប់ផ្ដើមកើតដំបងភ្លៀមឬថាមានការរីករាលដាលនៅឯប្រទេសចិនហើយបន្ទាប់មកទៀតឃើញមានបរិសម្នាក់បរិសចិនម្នាក់នៅឯកំពង់សោមហ្នឹងទន្ទឹមនឹងហ្នឹងលោកក៏ធ្វើដំណើរទៅកូរ៉េខាងត្បូងចេញពីកូរ៉េខាងត្បូងគាត់ថាគាត់នឹងទៅប្រទេសចិនទៅវូហានដើម្បីសួរសុខទុក្ខនិស្សិតនៅទីនោះដល់ទៅពេលដែលរដ្ឋាភិបាលចិនមិនព្រមឲ្យគាត់ទៅថាពិបាកការពារហើយទីក្រុងហ្នឹងក៏គេកាត់ផ្តាច់លែងឲ្យមានទំនាក់ទំនងពីខាងក្រៅអីទៅគាត់ក៏ទៅជួបនឹងមេដឹកនាំនៃប្រទេសចិនការដែលទៅជួបនឹងអាចធ្វើឲ្យគិតអាចធ្វើឲ្យយើងពិចារណាបានថាប្រកបតែការដែលគាត់ទៅនឹងក៏គាត់នាំកូនប្រុសច្បងរបស់គាត់ទៅគួសំចិននឹងដែរក៏ប៉ុន្តែអាចធ្វើឲ្យយើងពិចារណាបានថាវិភាគបានថាការដែលទៅនឹងគឺថាគាត់ហាក់ដូចជាត្រៀមខ្លួនដើម្បីទប់ទល់នឹងជំងឺ COVID-19 នឹងដើម្បីទៅយកចិត្តយកថ្លើមចិនដើម្បីឲ្យចិននឹងបានមកជួយមកវិញទេតាមពិតនឹងគាត់ហាក់ដូចជាត្រៀមដែរតើគាត់បានទៅតាក់ទងចិនហើយហាក់ដូចជាឃើញមានលទ្ធផលដែរមកដល់ពេលនេះដែលហេតុតែគាត់ទៅយកចិត្តយកគាត់គួចិនតាំងពីដំបូងនឹងហើយដែលធ្វើឲ្យចិននឹងបញ្ជូនតាំងពីគ្រូពេទ្យបញ្ជូនតាំងពីសម្ភារៈបរិក្ខារអីជាដើមនឹងដូច្នេះនឹងថាគាត់អត់ត្រៀមខ្លួននឹងក៏ដូចជាមិនត្រូវដែរទេលោកឆានទូចបើតាមលោកពិចារណាទៅខ្ញុំយល់ថាការពឹងពាក់ទៅលើបរទេសទាំងស្រុងឲ្យគេមកការពារខ្លួនជាងគឺជាកង្វះខាតអានឹងខ្ញុំមិនយល់ថាជាការត្រៀមខ្លួននេះការត្រៀមខ្លួនគឺយើងរៀបចំប្រទេសយើងប្រជាជនយើងឲ្យយល់ដឹងអំពីជំងឺហ្នឹងអានោះជាការត្រៀមខ្លួនបើគាត់ទៅត្រៀមខ្លួនតែក្រុមគូសាគាត់ណាហ្នឹងគាត់ចេះតែសុំជំនួយសុំអីក៏ប៉ុន្តែប្រជាជននៅក្នុងប្រទេសខ្លួនឯងហ្នឹងអត់មានការយល់ដឹងទាំងអស់និយាយក៏អត់បាននិយាយចាប់ណាបញ្ហាកើតឡើងគឺលក្ខបំពួនមកហើយនឹងដូច្នេះមិនមែនជាការត្រៀមខ្លួនទេបាទខ្ញុំមិនយល់ចឹងទេបាទបាទ
hơi à cả đại nghị dây chập nâng hơi cả bật nâng cứ có phải chỉ còn riêng mê riêng bị bật chân mà đái lục chan tui phải chỉ nâng chạm bàn hơi nâng pe đại miên cả tu nâng pe đại miên cả rì rì đại chỉ được bốn lục về chạm bật mình nẹt nâng có bàn lược lại còn pi pa nhà nâng đầm bay bình nhút ram đầm bay anh nẹt nhiều bài nẹt cục cầu bật nâng chặt vị thiên cả tì bộ phận nâng lục có trai bàn kỳ quạt luôn hay tam cloa mờ chỉ đam hay à ông pơ ní cầm bông tài cả láng nơi bật cam bật chi hơi bờ cầm vây cả đôi cho copy tam chân bài ní bật tam dương mưa lùm an rồi bao quát tới nưng ta miền ở vây để phơi ao luộc đi dọn làm tre hun sai nưng riêng số cả thêm thì tết luộc ban lược ẩm pi chấm nước chẳng buôn giang nơi bật tê cô rê khang thấp bông để kịp phơi ban chuột chế hay chấm chả bảo rằm chấm nước sầm khăn ti mui mui khăn ông chấm nào buôn nưng cứ thà cà phơi tét phơi tét phơi tét ní cơ chi ở vây đại ông ca số cả phi phục luộc tai tai ẩm pi vừa nêu đấy kể đại chỉ visa ông lê test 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 nưng cứ thà phơi tét hay phơi tét tiết phơi tét hay phơi tét tiết tục sum bay tai nẹt đại mình bằng hai à cà rạ chư chập đại miền ấy cắt đầu luôn rồi mui còn ngu chấm mỏ rồi mui tăng chấm mỏ ấy cắt đầu cho có trời thật vừa tại đại ta ở bờ tây campuchia dương ca đại miền chấm luôn tây ưu tiên mà đó bên này dương khơi miền cao supply ta ní chia ca khóa thứ tây đại tây và tam ca bên đông ai miền tràn trên đường tây chấm này ấy là đại liên sốt bàn chỉ bị xe tìm mui tìm pi tìm bay đại chia priority chia ạ tập hiệp xâm phạm bờ tây campuchia đồng bạn ba chấm nói tim mũi chấm sôi mà chả tha ca bụng bật mà nói cái này gì nó mình men chả thả vì nhau thì tam bất bình nuốt mà được cá sóng say để chế chun mình vô từ vinh thì person ba ông chế chun vô làm pi chấm người nắng dương ai bằng ca có mọi nhạc là này gì đẹp đó đội miền mùa hè tầm tới hơi từ chế chun để vô đăng làm pi chấm người nắng cái ai miền vị thi ca pi luôn được bảo cái đăng môn đối chân này kì mình từ nào thì họ đối nhận đã từ mà lấy chẳng sơn mấy cái đăng thanh này bật ảnh đang bị chọn chạy chạy hả nhưng chưa thắc kia mình tới thì mình ta đã khác còn vác cài dù đăng đăng hai để thổi miền pa như cả là hai được chứ nói gì chỉ sạc khay phết bằng hai anh thà tùng vơ đã là lúc như làm thầy đâu tam thì chân về ấm nhưng mà sạc tập phết nó về bằng can ca mình tốt chết từ lâu rồi thà bị bà bình chấm nãy chúng tôi tivi để lúc ban miền bắc sang mình nó có về chia chúng nãy khăn cứ chúng nãy tivi nó cứ cái cà phê ba lươn có cà thua ta lươn cướp pe về liệt bà nãy lấy nắng tam quất nơi nơi có đây nắng kịp bàn thua tay chớ nè bà kịp thua tay phải chọc chiếc bay sáng này ai chờ ăn chiếc ngàm lịch sáng sắp đón hay chờ ăn chiếc cái lấy nà không bị phục lột tăng hay ở vậy đa dùng khăn nắng cứ ra tha bị bà kì nắng miên vị say sọc khá bị bà rất mỏm đôi chứ nét kì miên là tập hiệp ca pia rộp mơ hay bị chơi chôn mình làm nhạc mình trở bạch bằng thả vị ca vậy thì nít kia chúng nét đó sống khăn kì tì bóng phót ai mến tâm tập bắn nắng cứ tha cái bằng cách cầm lại nhắn ngồi bị xuống nó ô nãy mà thắng bà bạc tới cái nóng bác lan tới từ đó lại nóng bà chốc bị lan phong kia mà tết nóng nóng lan nâng hơi rồi dạp bê tạc đọc nhờ tì tế hay tới phải chứ mà mong phim mong khoai móc kéo đăng thờ nãy miên của người này rằng mệnh là nát có ai tết bán ở thì miên ca sống say hơi miên thâm tập bắn nâng tế kia nó lơ cái phở technology cái miên app nó lơ telephone thiết bật ra nhà anh miên rút nhá kia bà nãy mạch xua kế đề mơ rút nhá mùi bí bay bốn tàm nâng tơ hay cái bây giờ thắng thử thuê mà chuyện chẳng tự hãy chúng nói một chút để những cuộc cắt sầm còn lại nơi có đây khẳng bầu nó cái mẹ thu lịch chấn bất khung khen bây giờ chôn cái gì cái áo bây giờ chôn cái đà ha có phần ta cái bằng crap cả lại na đại chia bật phúc để nói mà chúng người cắt lại một thì họ được chỉ nơi chơi ca bị chung chung mà nước tra này chẳng nói kỳ ham khoát mà nói được bài năng tề bà cứ thay dương có phải nơi tây cam phải chơi dương có ban phơi bài năng đá luôn này do ra mình thấy hôn san ban tranh bên chia còn ở miền ca ở ngay này chuyện đào nên cứ thay bờ sân trên này riệp cho mừng cô ca năng sông ở bên dìa bề sân hơi còn ở chia phiên tập công phải chung ta tạm vọt ở ram ở chung bồn chồi chín năm nên còn lược làng đá thay sông ở ở bờ rupi thi bồn chồi chín năm cho có phần tay còn ở tranh mau cứ thay nom kia sập bài bờ rupi thi bồn chồi chín năm để tạm kỳ hạ than riêng luôn cả đời nị cơ mình chỉ ở vậy để mới riêng để quạt riêng số ba này quạt mà anh vượt nước bắc campuchia để ta bắt ba công tác cả anh vượt những vị trí bề bận tách cua thì chấp anh vượt tăng bị case number one tăng bị ti mui mà những cua tận dây đường đằng ti pi ở vậy để sủng khánh đằng cứ ở vị trí chuẩn đằng đằng thà ta cả chụp chung khi đằng vị ai bắt đầu ở cả mình pành hàng chẳng được chứ nè cho cả bây giờ làm cái tàu ô cùng tàu vượt họ cùng tự chụp chung khi nhà khác cái anh vô chẳng tê lúc ta tại dương ao kiệt đằng hay cả ao kiệt đằng bán lúc ta tại miền sài phiếp không ca ạ thì bài không ca này vậy không ca chọt xuống mình ở kia nơi xua ớt bán á cùng riêng cùng hai nhá hay vô thang kia vô lửa nó được cái này tất cả việc quạt thôi nó cứ tùy nè bà
ការពិតនឹងគាត់ក៏បានទទួលរហស្សនាមរួចទៅហើយគេមិនប្រើពាក្យផ្ទុយទេរហស្សនាមដែលគាត់ទទួលបានពីប្រទេសចិននឹងគឺបរោះសង្ហាដើរបញ្ច្រាស់ទឹកបាទឥឡូវនឹងយើងនឹងឲ្យលោកបានមានប្រសាសន៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថាធ្វើនឹងផ្ទុយបញ្ច្រាស់នឹងសម្បត្តិអ្វីខ្លះដែលគាត់ធ្វើត្រូវឥឡូវសាកមើលឃើញអ្វីដែលលោកធ្វើត្រូវបានខ្លះតែម្ដងទេមានចំណុចវិជ្ជមានណាខ្លះដែលលោកធ្វើត្រូវហើយគួរលើកទឹកចិត្តដើម្បីឲ្យបន្តធ្វើតទៅទៀតខ្ញុំឃើញចំណុចវិជ្ជមានមានខ្លះដែរក៏ប៉ុន្តែនិយាយត្រង់វាហួសពេលកលៈទេសៈនេះណាព្រោះអាចចំណុចវិជ្ជមានហ្នឹងគួរតែធ្វើតាំងពីដំបូងម្ល៉េះគឺថាឥឡូវហ្នឹងចំណុចដែលគាត់មានប្រសាសន៍ហ្នឹងគឺសូមអំពាវនាវឲ្យប្រជាជនហ្នឹងណាកុំទៅជួបជុំគ្នាដូចគេទៅការទៅធ្វើបុណ្យទៅធ្វើអីចឹងអាកន្លែងហ្នឹងក៏ជាចំណុចល្អមួយក៏ប៉ុន្តែបញ្ហាវាអ៊ីចេះវារឿងហ្នឹងវាកន្លងផុតទៅហើយហើយនៅពេលដែលមានរោគចូលរាតត្បាតក្នុងប្រទេសពេញប្រទេសកម្ពុជាហ្នឹងម្នាក់ឆ្លងហ្នឹងយើងអត់មានដឹងទេបាទយើងមិនដឹងម្ល៉េះហើយទៅយើងអាចឆ្លងពីមនុស្សម្នាក់ទៅម្នាក់បានដូច្នេះអាហ្នឹងជាបញ្ហាមួយហើយខ្ញុំបានលើដែរនិយាយអំពីថាងកុំឲ្យនៅផ្ទះកុំទៅណាអីយ៉ាងនេះក៏ជាចំណុចមួយល្អដែរបាទពួកអា self quarantine ហ្នឹងគឺអាការនៅផ្ទះ isolation ហ្នឹងកុំនៅក្បែរគេកុំអីចឹងទៅក្នុងរយៈពេល4ទៅ2អាទិត្យប៉ះសិនបើយើងនៅផ្ទះអត់ដើរទៅជួបគេនៅដាច់នឹងក្នុងពេលរយៈពេលហ្នឹងយើងនឹងដឹងថាតើក្រុមគ្រួសារណាខ្លះឬមនុស្សណាខ្លះដែលមានជំងឺនឹងព្រោះរយៈពេលហ្នឹងគេនឹងមានចេញជារោគសញ្ញាហើយជាពិសេសទៅទៀតនៅពេលដែលយើងមិនជួបជុំគ្នាទៅសាធារណៈហ្នឹងវាអាចកាត់បន្ថយការប៉ះពាល់ទៅលើ COVID-19 ហ្នឹងហើយដូចបងប្អូនដឹងហើយ COVID-19 ហ្នឹងបើសិនវានៅក្នុងលំហអាកាសវាអាចរស់បាន3ម៉ោងនៅលើ plastic ហ្នឹងវាអាចបាន2ទៅ3ថ្ងៃទៅលើกระดาษឡាំងបាទវាអាច24ម៉ោងហើយទៅលើដៃថែវាអាចបាន2ឬ3ម៉ោងអូ2ឬ3ថ្ងៃហើយនឹងទៅលើ copper ដូច spore នេះអញ្ចឹងអាហ្នឹងអាចបាន4ម៉ោងដូច្នេះក៏ចំណុចពីរហ្នឹងជាចំណុចវិជ្ជមានខ្ញុំត្រូវទទួលស្គាល់ក៏ប៉ុន្តែខ្ញុំយល់ថាវាខាងទូលេខបាទនិយាយអំពីរឿងពាក្យថាឲ្យរក្សាចម្ងាយពីគ្នានឹងមានរឿងគួរឲ្យចាប់អារម្មណ៍មួយដែរនៅពេលដែលលោកទៅជួបជាមួយនឹងគ្រូពេទ្យស្ម័គ្រចិត្តថ្ងៃនេះនឹងគឺថានៅលើវេទិកានឹងគឺថាគេរៀបចំអង្គុយនឹងឆ្ងាយពីគ្នាទៅតាមអ្វីដែលអង្គការសុខភាពពិភពលោកតាមអ្នកជំនាញប្រាប់នឹងថាឲ្យនឹងអង្គុយឆ្ងាយពីគ្នាម្ដុំ2ម៉ែត្រជាដើមគណៈអធិបតីនៅលើឆាកទាំងអស់នឹងគឺថាកូនគាត់ជាដើមមន្ត្រីគាត់ជាដើមនឹងគឺថាអង្គុយឃ្លាតពីគ្នាបែប2ម៉ែត្រម្នាក់ចំពោះអ្នកនៅថ្នាក់ក្រោមនៅទៅវិញគួយចតជាប់គ្នាបាទបាទអញ្ចឹងថាដូចនេះនេះក៏ជាចំណុចអវិជ្ជមានមួយដែរយើងបាននិយាយបង្ហាញឲ្យឃើញថាយើងត្រូវប្រយ័ត្នចេះប៉ុន្តែការអនុវត្តវាផ្ទុយបាទរឿងមួយទៀតលោកឆានទូចតើវាមានលោកបានលើកឡើងអំពីការលាក់បាំងព័ត៌មាននេះយើងសង្កេតឃើញថាតាំងតែពីការមានការរីករាលដាលការឆ្លងកូវីដ19នៅប្រទេសកម្ពុជាយើងនេះគឺថាតាល់តែយប់ម្ដុំម៉ោង10យប់ឯណោះឬមួយ9ជាងយប់ឯណោះបានឃើញការផ្សាយថាតើនៅតនេះឆ្លង2នៅតនោះឆ្លង3អីជាដើមតើនេះជាផ្នែកមួយនៃការលាក់បាំងព័ត៌មានមិនឲ្យប្រជាពលរដ្ឋនឹងបានដឹងអីទេព្រលឹមឡើងនឹងក៏វាជ្រុលហួសទៅហើយឬមួយក៏វាជាបញ្ហាបច្ចេកទេសទៅវិញលោកគ្រូលោកឆាន់ទូជាគ្រូពេទ្យស្រាប់តើវាមកពីតពេលយប់នឹងបានអាចឆ្លោះដឹងបានអាចធ្វើរបាយការណ៍ដឹងឬមួយមកពីយ៉ាងណាបើតាមលោកពិចារណាមើលទៅចំពោះខ្ញុំយល់ថាជាការលាក់កំបាំងព្រោះយើងត្រូវយល់ថាជំងឺនឹងបើយើងធ្វើតេស្តយើងធ្វើពីព្រលឹមវាមិនមែនត្រូវការ24ម៉ោងដើម្បីបានលទ្ធផលទេយើងអាចបានដឹងលទ្ធផលភ្លាមៗហើយនៅពេលហ្នឹងនៅពេលដែលប្រជាជនដឹងថានៅកន្លែងនេះវាមានកើតចឹងទៅយើងកម្រាំទៅកន្លែងហ្នឹងទៅនៅឆ្ងាយពីកន្លែងហ្នឹងទៅដូច្នេះវាអាចកាត់បន្ថយនៃការចម្លងមេរោគនៅពេលដែលយើងប្រាប់គេម៉ោង10ម៉ោងមកដល់និយាយចាំទៅមនុស្សបានទៅកន្លែងហ្នឹងហើយទៅហើយហើយជាពិសេសទៅទៀតយើងមើលការអនុវត្តយើងមិនដឹងថាតើហ្នឹងដូចនៅហាងណីមិនដឹងថាគេទទួលអតិថិជនហ្នឹងយ៉ាងម៉េចព្រោះថាតើគេ check មើលដូចនៅកូរ៉េអញ្ចឹងគេ check មើលកម្ដៅខ្លួនមុនពេលចូលទៅគេ check ក្នុងអូតាគេ check មើលទៅគ្រប់កន្លែងបាទសូម្បីចូលតាក់ស៊ីក៏គេឆែកមើលដែរដូច្នេះសួរថាតើយើងបានអនុវត្តចឹងអត់ខ្ញុំយល់ថាការរៀលដាល់ច្រើនហ្នឹងគឺដោយសារកង្វះការយល់ដឹងហើយនិយាយឲ្យចំទៅគឺការបិទបាំងមិនឲ្យដឹងការពិតហើយទង្វើទាំងអស់នេះហើយដែលធ្វើឲ្យមនុស្សមិនដឹងនៅពេលដែលគេមិនដឹងអាចធ្វើឲ្យមានការឆ្លងដល់ឲ្យបានប្រុងប្រយ័ត្នបាទ
លោកគឺជាអ្នកបានលោកឆានទូចលោកគឺអ្នកជំនាញខាងថែរក្សាសុខភាពតែម្ដងតើលោកផ្ដល់ដំបូលមានអីខ្លះដើម្បីឲ្យមនុស្សថែរក្សាសុខភាពជាពិសេសទប់ទល់កុំឲ្យមានបើសិនជាឆ្លងហើយនឹងជំងឺណាក៏ដោយមិនត្រឹមតែជំងឺ COVID-19 ទេធ្វើយ៉ាងណាដើម្បីឲ្យប្រព័ន្ធការពាររាងកាយដែលជាភាសាអង់គ្លេសហៅថា immune system នឹងរឹងមាំបាននឹងដើម្បីថែរក្សាសុខភាពលោកអាចផ្ដល់ដំបូលមានខ្លះខ្លះទីមុននឹងយើងលាគ្នាពេលនេះបាទសូមជួយលោកឆានទូចបាទខ្ញុំមានចំណុច3 4សូមចែកជូនបងប្អូនគឺសំខាន់ចំណុចដំបូងបំផុតគឺក្នុងកលៈទេសៈនេះនៅផ្ទះបងប្អូនកុំដើរចេញចូលកំឡៅទៅណានៅផ្ទះនៅ3 4អាទិត្យទៅណាបាទបាទដើម្បីកុំឲ្យមានរោគនេះឆ្លងណាសំខាន់ណាបាទនឹងជាជំហានទី1ជំហានទី2គឺត្រូវថែរក្សាសុខភាពឧទាហរណ៍ដូចអ្នកដែលញ៉ាំបារីអ្នកដែលញ៉ាំស្រាកលៈទេសៈនេះគួរឈប់បិយាយ៉ាងម៉េចដែរបិយាអីក៏ដោយអត់មានជាតិសូរ៉ាបាទព្រោះអាទាំងអស់នឹងធ្វើឲ្យអាគ្រឿងការពារខ្លួនយើងហ្នឹងជា immune system របស់យើងហ្នឹងចុកខ្សោយហើយកាលណាយើងចុកខ្សោយហ្នឹងហើយដែលអាចធ្វើឲ្យមេរោគនឹងវាជន់យើងបានចំណុចទី3គឺសម្រាប់ឲ្យបានច្រើនព្រោះកាលណាយើងគេងច្រើនទៅអង្គបដិបកយើងរឹងមាំបាទហើយទី4គឺសូមពិសារអាហារឲ្យបានល្អណាពិសារដែលមានជីវជាតិមានបន្លែមានសាច់មានអីចឹងទៅដើម្បីឲ្យអង្គបដិបកយើងរឹងមាំហើយទី5សូមជៀសវាងញ៉ាំម្ហូបឆៅព្រោះមូលហេតុចេះក្នុងកលៈទេសៈនេះអ្នកខ្លះចូលចិត្តម្ហូបជប៉ុនដូច sushi អីជាដើមជួនកាលម្ហូបហ្នឹងបើធ្វើមិនត្រឹមត្រូវធ្វើឲ្យយើងរាករូសកណ្ដាយើងរាករូសគឺធ្វើឲ្យអង្គបដិបកយើងចុកខ្សោយដូច្នេះពេលរូសនេះគឺអង្គទីកនហ្នឹងបាទបាទបាទបងទីកនហ្នឹងបាទបកប្រែយ៉ាងម៉េចទៅបកប្រែពីពាក្យភាសាបាលីនឹងអង្គបដិបកនឹងម្ដងទៀតមើលក្រៅតែពីអង្គបដិបកហ្នឹងភាសាបារាំងគេអង្គទីកភាសាអង់គ្លេសថា antibody បាទហើយជាជាភាសាខ្មែរសម្រាយទៅវិញអង្គបដិបកនេះគឺជានិយាយចំទៅគឺជាមិនចំជាប្រព័ន្ធនេះគឺថាអង្គភាពដែលអាចការពារខ្លួនយើងបានកងទ័ពសម្រាប់ការពាររាងកាយយើងបាទបាទអានឹងត្រូវបាទដូច្នេះគេឲ្យគ្រប់គ្រាន់ធ្វើឲ្យអង្គភាពការពាររាងកាយនិងកងទ័ពការពាររាងកាយរឹងមាំសូមមេត្តាកុំពិសាជាតិគ្រឿងស្រវឹងមានស្រាមានវិជ្ជាអីជាដើមពីព្រោះស្រាឬវិជ្ជានេះនាំឲ្យកងទ័ពនឹងគឺថាវាពុលវាស្រវឹងនៅក្នុងនឹងដែរការពារជាតិការពារខ្លួនកប្រានមិនបានហើយនឹងញ៉ាំអាហារនឹងឲ្យបានត្រឹមត្រូវនឹងហើយជាពិសេសចំណុចសំខាន់មួយទៀតគឺការលាងដៃគ្រប់ពេលវេលាប៉ះអ្វីក៏ដោយហើយដៃនឹងកំប៉ះមុខពោះនៅកណ្ដាលយើងប៉ះមុខយើងទៅវាអាចចូលតាមច្រមុះប៉ះភ្នែកទៅវាអាចចូលតាមភ្នែកវាមានទឹកដែលបង្ហូរចូលទៅក្នុងច្រមុះហើយតាមមាត់ក៏វាអាចចូលទៅដែរហើយភាគច្រើនបើវាចូលទៅក្នុងក្រពះមិនអីទេព្រោះក្រពះមានជាតិអាស៊ីតវាអាចសម្លាប់មេរោគនឹងបានក៏តែមួយចំនួនអា COVID-19 នេះវាអាចចូលទៅចូលក្នុងប្រព័ន្ធនៃការដកដង្ហើមដែរបាទបាទអរគុណលោកគ្រូពេទ្យឆានទូចដែលបានផ្ដល់ឱវាទនឹងការបកស្រាយលើកឡើងនៅឧទាហរណ៍នៃប្រទេសកូរ៉េខាងត្បូងអីជាដើមដើម្បីជាមេរៀនសម្រាប់ប្រទេសកម្ពុជាយើងខ្ញុំបាទសូមអរគុណលោកឆានទូចហើយសូមជម្រាបលាលោកតែត្រឹមនេះបាទបាទជម្រាបលាបាទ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 លោកនាងកញ្ញាជាទីមេត្រីដូចខ្ញុំបាទបានជម្រាបពីខាងដើមក្រុមការងាររបស់យើងឥឡូវនេះរៀងរឹងដៃរឹងជើងបន្តិចហើយដូច្នេះយើងនឹងបន្តផ្សាយកម្មវិធីទូរទស្សន៍របស់យើងដែលជាទូទៅយើងផ្សាយរៀងរាល់រាត្រីថ្ងៃច័ន្ទរហូតដល់រៀងរាល់ថ្ងៃច័ន្ទរហូតដល់រាត្រីថ្ងៃសុក្រហ្នឹងគឺយើងចាប់បន្តចាប់ពីថ្ងៃនេះឡើងទៅវិញហើយថ្ងៃនេះតែម្ដងគឺក្រោយពីកម្មវិធីវិទ្យុនេះភ្លាមយើងក៏នឹងបន្តកម្មវិធីទូរទស្សន៍យើងភ្លាមហើយក្នុងរាត្រីនេះយើងនឹងមានបទសម្ភាសន៍ផ្ទាល់មួយជាមួយនឹងលោកកឹមសុខដែលជាអ្នកវិភាគនយោបាយហើយដែលកំពុងតែរស់នៅនិរទេសខ្លួននៅប្រទេសហ្វាំងឡង់ហើយលោកអ្នកនាងក៏ដឹងហើយថាលោកកឹមសុខនឹងគឺថាវិភាគមិនសំចៃមកទេយើងនឹងឮលោកវិភាគជាពិសេសតាក់ទងទៅនឹងអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសថានឹងត្រៀមដាក់ប្រទេសកម្ពុជាក្នុងភាពអសន្នតើវាមានន័យបែបណាសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍នេះជាមួយនឹងលោកកឹមសុខនេះពេលបន្តិចទៀតនេះបាទចំពោះលោកអ្នកនាងដែលកំពុងតាមដានការផ្សាយរបស់យើងនៅលើវិទ្យុ short wave គឺវិទ្យុរលកធាតុអាកាសខ្លីខ្ញុំបាទជួនច័ន្ទបុត្រសូមជម្រាបលាលោកអ្នកនាងកញ្ញាតែត្រឹមនេះសិនចំពោះលោកអ្នកនាងដែលតាមដានការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គម Facebook នៅតាមបណ្ដាញសង្គម YouTube យើងនឹងបន្តទៅទៀតដោយមិនកាត់ផ្ដាច់ឡើយបាទសម្រាប់ពេលនេះខ្ញុំបាទជួនច័ន្ទបុត្រព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុនិងទូរទស្សន៍អាស៊ីសេរីសូមជម្រាបលាលោកអ្នកនាងកញ្ញាដែលតាមដានការផ្សាយរបស់យើងនៅលើវិទ្យុរលកធាតុអាកាសខ្លីតែត្រឹមនេះសិនហើយយើងនឹងជួបគ្នាបន្តទៅទៀតលោកអ្នកនាងដែលតាមដានតាមបណ្ដាញសង្គម Facebook និង YouTube បាទរីករាយសួស្តី